ប់ពេលសន្វាយើងចារួមគ្នាបងនឹងពុំងីបានស្គាល់គ្នាជានិស័យរងចាំសែនយូរគូព្រេងនៅក្នុងក្តីស្រមៃបេះដូងគួចស្នេហ៍ចរណៃគឺជានិស័យបពេបានចាភត្រាស្រទន់មានមុនសនដំអោកែវឆោមយំឲ្យរៀមចាំចិត្តចេតនាសំរងភោផុងលោមពោល្អដូចអប្សរាប្របីស្មាកូនទេវតាឲ្យបងស្នេហាដកចិត្តមិនរួចម្ចាស់បេះដូងអូនអើយបងស្រឡាញ់នាងចិត្តនេះឥតលៀងគឺនាងដែលបងប្រាថ្នាទុកជាគូគប់រួមនិស័យកាយខ្នើយវាសនាតាអូនមេត្តាសណ្ដោកង្រណាព្រមនាងនេះទេអារម្មណ៍ស្និទ្ធស្នាលខ្លាចជាស្នេហាប្រច័ណ្ឌជីវ៉ាពេលអូននៅគិតក្បែរគេបេះដូងដឹងច្បាស់ស្រឡាញ់ប៉ិតស្មឹងតែមាសមេធ្វើគូក្រងបងបានទេសន្យាមិនរេស្មោះលុងខ្សែអើយអ្នកនាងពួកយើងគឺជាដៃគូប្រកួតប្រជែងហើយមិនយូរមិនឆាប់ទេពួកយើងត្រូវចូលប្រកួតជាមួយនឹងគ្នានៅលើសមរភូមិហើយទេម្ចាស់អញនៅតែមិនទុកចិត្តយើងរៀនជាមួយគ្នាបានតែបើសិនជាឲ្យខ្ញុំបង្រៀនពីវិហោថ្មីខ្ញុំមិនអាចធ្វើបានទេម្ចាស់ឲ្យខ្ញុំសុំទោសផងអញក៏តែយើងតចិត្តហ្នឹងមនុស្សដូចជាយើងនេះណាត្រូវតែមានផ្លូវដែរអ្នកនាងមានដំណឹងល្អហើយពិតមែនណាល្អសង្ឃឹមថាថ្ងៃនេះយើងមិនខកចិត្តទៅចោះព្រោះមករយៈនេះយើងឃើញចៅកំពុំខំប្រឹងវឹកហាត់ខ្លាំងណាស់ចាអ្នកម៉ែម្ដងនេះទុកចិត្តលើស្នាដៃកូនកំពុំបានគេអាចធ្វើបានម្ហូបថ្មីមួយមុខទៀតហើយនៅក្មេងពិតមែនប៉ុន្តែមិនធម្មតាទេកុំតាន់អាថាយើងមិនតាន់បានឃើញមិនតាន់បានភ្លក់ក៏មិនតាន់ប្រកាសដែរម្ដងនេះលោកជំទាវប្រកាសជាភ្ញាក់ផ្អើលជាមិនខានទេយ៉ាយើងលឺតែពាក្យហ្នឹងឯងជាញឹកញាប់មកមីមឿនខ្ញុំជម្រាបលោកជំទាវមិនបានប្រាប់មីនណាមឿនយើងមកចាំភ្លក់មុខម្ហូបឯងស្ងៀមស្ងាត់បន្តិចបានអត់ចាស់លោកជំទាវលោកបងលោកយាយអ្នកម៉ែសម្លនេះ
ដូចជាប្រហែលជំរាបលោកយាយអ្នកម៉ែឆ្លងកាត់ការវឹកហាត់ច្រើនយប់ថ្ងៃចៅបានបង្កើតបានមុខម្ហូបថ្មីមួយនេះគឺសម្លមរកត សម្លមរកតចៅអាចធ្វើវាបាន ចាលោកយាយចៅរៀនតាមអ្នកម៉ែហើយក៏សាកធ្វើវាណាមួយចៅក៏ធ្លាប់ស្គាល់អ្នកដែលនៅរាជវាំងដែលធ្លាប់បានដឹងឮខ្លះៗហើយចៅក៏បានសិក្សាបន្ថែមហើយក៏បានបង្កើតសម្លមួយនេះឡើងមក អ្នកម៉ែមានរឿងអីហ៎ដូចជាមិនសូវស្រួលចិត្តអញ្ចឹង អត់មានអីទេតែយើងគ្រាន់តែភ្ញាក់ផ្អើលព្រោះមួយរយៈខ្លីសោះយើងឃើញចៅកំពុំអាចធ្វើសម្លនេះបាន ចាលោកយាយក ូនកំពុំមានមិត្តជាកូនមន្ត្រីណាអ្នកម៉ែអញ្ចឹងប្រហែលជាងាយស្វែងយល់ពីមុខម្ហូបមួយមុខនេះណាអ្នកម៉ែ ប្រហែល លោកយាយអញ្ជើញលោកយាយភ្លក់ចៅនឹងរៀបរាប់ខ្លះៗពីវិធីធ្វើនិងរសជាតិសង្ខេបជូនលោកយាយស្ដាប់ណា ល្អណាស់កូនចាប់ផ្ដើមរៀបរាប់មើល ជំរាបអ្នកម៉ែលោកយាយសម្លមរកតនេះរំលេចឡើងពីក្របសណ្ដែកហាលង្តាវដែលក្របសណ្ដែកហាលង្តាវនេះគឺមានពណ៌បៃតងស្រស់ប្រៀបដូចជាត្បូងមរកតអញ្ចឹងចំណែកឯរសជាតិចៅបានប្រើប្រាស់ខ្ទិះដូងនិងគ្រឿងបុករួមជាមួយនឹងក្របសណ្ដែកហាលង្តាវដែលគ្រប់គ្នាទទួលស្គាល់ថាជាក្របសណ្ដែកដែលពោរពេញទៅដោយអត្ថប្រយោជន៍ជាច្រើនដល់សុខភាព រសជាតិពិតជាពិសេសមែនស្នាដៃរសជាតិនេះប្រហែលនឹងចុងភៅពិសេសម្នាក់ដែលយើងធ្លាប់ភ្លក់តាំងពីយូរណាស់មកហើយ ពិតជាល្អណាស់កូនមានអីចង់រៀបរាប់បន្ថែមទៀតអត់ ជំរាបអ្នកម៉ែលោកយាយសម្លមួយមុខនេះអញនិយាយបានថាជាសម្លដែលពោរពេញទៅដោយអត្ថប្រយោជន៍ជាច្រើនទៅដល់សុខភាពវាអាចជួយទៅដល់ការរំលាយអាហារបង្ការជំងឺហើយអាចទប់ស្កាត់ភាពចាស់បានទៀតផងប៉ុន្តែនេះគឺជាក្បួនធ្វើម្ហូបរបស់ខ្ញុំទេទេម្ចាស់សម្លមរកតនេះគឺនាងខ្ញុំទៅតែរៀនថ្មីតែចុះហេតុអីក៏អ្នកនាងចេះធ្វើវាដែរនាងម្លេងចង់ចោទខ្ញុំមិនបានចោទអ្នកនាងទេប៉ុន្តែថាសម្លមរកតនេះគឺជាសម្លដែលនាងខ្ញុំទៅតែរៀនថ្មីហើយអីដែលអ្នកនាងបកស្រាយមុននេះគឺវាដូចតែអីដែលនាងខ្ញុំបានរៀនដែរទេម្ចាស់ម្លីច្បាស់ ពិតមែនតែចៅកំពុំពិតដូចជាម្លីថាមែនណា មិនពិតទេលោកយាយចៅមិនអាចហ៊ានធ្វើរឿងបែបហ្នឹងនោះ ម្លីបើឯងថាសម្លមរកតនេះជារបស់ឯងអ្នកណាជាអ្នកបង្រៀនឯង គឺនាងខ្ញុំរៀនពី កុំប្រាប់អ្នកណាឲ្យសោះថាមីងជាអ្នកបង្រៀនឯងធ្វើម្ហូប មិនក៏មិនឆាប់និយាយមក ជំរាបលោកយាយតាមពិតចៅបានដឹងហើយថាម៉ាលីងធ្លាប់លួចមើលចៅទៅមុខម្ហូបនេះហើយម៉ាលីងក៏ធ្លាប់បានសុំឲ្យចៅបង្រៀននាងធ្វើមុខម្ហូបមុខនេះដែរតែចៅមិនស្មានថាម៉ាលីងបែរជាហ៊ាន បងមួបង្កាច់អ្នកនាងតូចបែបនេះដឹងថាមានទោសអត់ហ៎ ម្លីប្រាប់តាមត្រង់មកក្រែងលោយើងបានជឿឯងខ្លះ លោកជំទាវ លោកចំណេះគេហើយមិនចោតគេថាជាចោលទៀតមិនចេះខ្មាស់គេសោះបែបនេះគួរតែយកវាយកទៅវាយឲ្យបែកខ្នងទៅណាលោកជំទាវ សិនវាយមិនបានទេព្រោះម្លីមិនមែនជាមនុស្សនៅក្នុងគ្រួសារនេះបើចង់ដឹងថាអ្នកណាខុសអ្នកណាត្រូវតើតែស៊ើបឲ្យបានច្បាស់ មិនចាំបាច់សើបទេអ្វីដែលយើងនិយាយគឺយើងនិយាយរួចហើយ លោកជំទាវប៉ុន្តែនាងខ្ញុំពិតជាបានកុហកពិតមែនណាទេម្ចាស់ ឯងកាន់តែនិយាយរឿងកាន់តែធំ ចៅកំពុំថ្ងៃហ្នឹងចៅធ្វើបានល្អណាស់ទាំងរសជាតិទាំងការបកស្រាយនិយាយសង្ឃឹមថានៅថ្ងៃប្រកួតចៅនឹងធ្វើបានល្អជាងនេះ ម្លីរឿងថ្ងៃនេះយើងបំភ្លេចចោលតែមិនឲ្យមានជាលើកទី2ទេណា ទេម្ចាស់ មឿនយើងចង់ទៅសម្រាក ច
ម្ល៉េះឯងកុំគិតច្រើនពេកថ្ងៃប្រកួតអាចជាថ្ងៃរបស់ឯងក៏ថាបាន ថ្ងៃរបស់ខ្ញុំតែជាថ្ងៃរបស់ខ្ញុំយ៉ាងម៉េចទៅទេម្ចាស់ គឺជាថ្ងៃដែលឯងបានបញ្ជាក់ថាសម្លមរតននេះគឺជាស្នាដៃរបស់ឯងហើយឯងគឺជាចុងភៅដ៏ពិតប្រាកដ មិនក៏ទាំងការធ្វើការរៀបរាប់ដូចគ្នាម្ល៉េះឬមួយក៏ខ្ញុំនេះយកច្រឡំខ្លួនឯងតែមុខម្ហូបនោះវាមិនមែនជារបស់ខ្ញុំដេកមុខឯណា មីងនឹងបង្រៀនក្មួយឲ្យចេះធ្វើពីមុខម្ហូបពិសេសមួយអ្នកដែលចេះធ្វើមានតែអ្នកនៅក្នុងវាំងហើយនឹងផឹមតែប៉ុណ្ណោះសម្លនេះឈ្មោះពីរោះរូបក៏ស័ក្តិសមនឹងរសជាតិបានភ្លក់ពេលណានឹកដល់ម៉ែពេលនោះត្រូវចាំម្ហូបនេះសំខាន់ណាស់សម្រាប់ឯងកុំទុកចិត្តអ្នកណាទាំងអស់ក្រៅពីខ្លួនឯង មីងខ្ញុំដូចជាតាមគេលេងតន់ឯងកំពុងតែគិតថាយើងជាចៅហើយរេគម្រោងរកផុសតាំងមកចាប់យើងមែនទេទេម្ចាស់ខ្ញុំមិនបានគិតវាទុកមុនទេឲ្យយើងសុំទោសផងណាម្ល៉េះដែលយើងក៏ចេះធ្វើមុខម្ហូបមួយនេះធ្វើឲ្យឯងគិតថាយើងជាចៅលួចមុខម្ហូបរបស់ឯងតែខ្ញុំមានបានចាត់ប្រកាន់អ្នកនាងឯណា តែឯងបំបាក់មុខអ្នកនាងយើងនេះនៅមុខមនុស្សជាច្រើនតើឯងគួរសងយ៉ាងម៉េច សងអីខ្ញុំពីមុនយើងគិតថាឯងជាមនុស្សគួរឲ្យរាប់អានណាស់តែពេលនេះមិននឹកស្មានថាឯងក៏លេចកន្ទុយចេញមកដូចជាសត្វឆ្មាអញ្ចឹងម៉ាវម៉ាវការខំសម្ដែងរបស់យើងកន្លងមកមិននឹកស្មានថាត្រូវបរាជ័យឯងមិនត្រឹមតែមិនជួយយើងទេបែរជាព្យាយាមបំបាក់មុខយើងទៀត គេថាមនុស្សល្អនៅនឹងមុខតែក្រោយខ្នងវិញដកកំបិតចាក់មនុស្សទាំងរស់មនុស្សព្រៃផ្សៃគួរឲ្យខ្លាច តែខ្ញុំថាពាក្យនេះគួរតែសមនឹងជាមួយអញកាពិតទៅអ្នកនាងខំសម្ដែងឲ្យខ្ញុំអាណិតដើម្បីបានហាត់រៀនធ្វើម្ហូបជាមួយគ្នាហើយក៏ឲ្យខ្ញុំចែករំលែកពីមុខម្ហូបថ្មីថ្មីអញជឿចាប់ដែលល្ងងជឿយើងខ្ញុំនេះវាស្មោះត្រង់ឆាប់ជឿគេទើបមកត្រូវជួបរឿងបែបនេះម្ល៉េះបើសិនជាអញល្ងងចាំយើងប្រាប់ណាបែបនេះណាគេមិនមែនហៅថាស្លូតត្រង់ពេកទេគេហៅថាល្ងងខ្លាំងល្ងងជាងសត្វគោទៅទៀតអ្នកនាងកន្លងមកខ្ញុំខំចាត់ទុកអ្នកនាងធ្វើជាមិត្តរបស់ខ្ញុំតែមកមើលសម្ដីរបស់អ្នកនាងដូចជាលើសលប់ពេកហីណែអ្នកនាងរបស់យើងនេះមិនក៏ទៅថោកទាបបន្ទាបខ្លួនរាប់អានអញធ្វើជាមិត្តភក្តិទៅវិញនាងក្មេងព្រៃ ខ្ញុំអរគុណអ្នកនាងហើយនៅមកខ្ចីហីបើសិនជាគ្មានអ្នកទាំងពីរទេខ្ញុំក៏គ្មានដឹងរឿងថ្ងៃនេះដែរដឹងថាមនុស្សយើងគឺពឹសពលពុតត្បុតដើម្បីតែចង់ឈ្នះធ្វើអ្វីក៏ហ៊ានធ្វើហើយអ្នកនាងក៏ធ្វើឲ្យខ្ញុំកាន់តែប្រកាសក្នុងចិត្តដែរថាមិនគួរណាទុកចិត្តដៃគូក្នុងពេលហាត់រៀនដើម្បីត្រៀមប្រកួតនោះទេ នាង
ឯងឆ្លាតណាស់ខ្ញីចាំយើងឲ្យរង្វាន់ឯង អរគុណអ្នកនាងសម្រាប់អ្នកនាងខ្ញីឆ្លាតគ្រប់រឿង ឯងហាមប្រាប់អ្នកណាពីរឿងដាច់ខានបើមិនជាឯងឆ្លុយមាត់យើងក៏មិនຕົកឯងដែរ ចាអ្នកនាងខ្ញុំម្ចាស់ដឹងហើយ ម្ហូបនៅក្នុងអាហារបាននេះយើងចែកអស់ហើយຕົកនៅនំតែមានគ្រោះថ្នាក់បើយើងមិនបានវាក៏មិនបានដូចគ្នាមិនគួរណាលោកបងតែជួយមេក្មេងប្រិយម្នាក់នឹងសោះចាំមើលពីឆ្នះយើងឬអត់ នេះអ្នកនាងប្រុងដុតសភៅនេះចោលពិតមែនទេអ្នកនាង នេះល្ងងទុកចោលនឹងតែគេតាប់យើងបានថ្ងៃក្រោយទេ ប៉ុន្តែខ្ញុំស្ដាយណាស់អ្នកនាងព្រោះខ្ញុំខំប្រឹងទៅលួចយកវាមកនេះដោយប្រុងប្រយ័ត្នក ុំស្ដាយទ្របគេកុំស្ដាយរបស់ដែលយើងមិនមែនជាម្ចាស់ ម្ល៉េះឯងក៏ពិបាកចិត្តអីយើងយកអារម្មណ៍ឯងយល់អីដែរធ្លាប់មានរឿងអីកើតឡើងលើឯងខ្លះ នេះឯងមិនចាំទេកាលពី10ឆ្នាំមុនមីងយ៉ែមបានទម្លាក់កំហុសឲ្យមីងឆយ មានរឿងអីបង យើងក៏មិនសូវដឹងដែរគ្រាន់តែដឹងថាលោកជំទាវប្រើឲ្យមីងយ៉ែមវាយមីងឆយដើម្បីខ្នងហើយចោទមីងឆយថាធ្វើអំពើអាបធ្មប់គិតផុតទៅយើងនៅគាត់ណា យើងក៏ចាំមិនភ្លេចដែរមីងឆយពេលនេះមិនដឹងគាត់ទៅដល់ទីណាទេបានហើយឈប់និយាយទៅក្រែងមានគេមកលឺបែកខ្នងទាំងអស់គ្នាទៅ កាប់ប៉ាត់ទៅក្នុងផ្ទះហ្នឹងមានរឿងច្រើនដល់ម្លឹងហ៎បងចឹងតាបានជាម៉ែខ្ញុំហាមឃាត់មិនចង់ឲ្យខ្ញុំមកទីនេះ ម៉ែឯងប្រហែលដឹងរឿងក្នុងផ្ទះនេះច្រើនណាស់ តាមប៉ាត់ទៅមីងឆយដែលពួកបងនិយាយមុនហ្នឹងគឺជាម៉ែខ្ញុំ ពិតមែនអត់ចឹងតាបានជាអ្នកផ្ទះនេះចូលចិត្តធ្វើបាបឯងហ្នឹងមិនក៏ពួកយើងមិនដែលដឹងឬមួយក៏មិនចាប់អារម្មណ៍ឈុំនិយាយទៀតទៅតោះយើងទៅធ្វើការម្ល៉េះឯងធ្វើការតទៀតណាកុំឲ្យត្រូវមាត់ទៀតបង ម៉ែមីងមិនក៏ខ្ញុំងងបែបនេះដែលមិនបានត្រៀមខ្លួនត្រៀមនឹងការបាត់បង់ឬមួយក៏ខ្ញុំឆោតពេកហើយចាញ់បោកនៅដទៃអត់ទេម៉េចនេះឯងមិនត្រូវយំទេចាត់ទុកថានេះជាមេរៀនទៅចោះដែលគេបង្រៀនឲ្យឯងហើយឯងមិនធ្លាប់រៀនពីមុនមក លី លោកម្ចាស់ ឯងនៅតែមិនអស់ចិត្តរឿងមុននេះទៀតទេ អត់ទេលោកម្ចាស់ខ្ញុំ
គ្រាន់តែគិតមិនដឹងថាគួរតែធ្វើរៀនធ្វើម្ហូបមុខមួយណាទៀតបានជាខ្ញុំមុខស្អុយអញ្ចឹង ឯងធ្វើមុខអញ្ចឹងកាន់តែដោយកូនស្រីរបស់ខ្ញុំរត់ពុភាពេលដែលគេខឹងនៅណាម្នាក់គេមិនដែលចោទនៅនោះឡើយតែងតែទម្លាក់កំហុសមកលើខ្លួនឯងជានិច្ច លោកម្ចាស់ការប៉ັດទៅខ្ញុំគ្រាន់តែឆ្ងល់ថាមិនក៏មុខម្ហូបរបស់អ្នកនាងកំពុំមានរូបមន្តដូចជាមុខម្ហូបខ្ញុំម្ល៉េះតែវាមិនមែនជារឿងធំដុំអីទេអាចថាមកពីខ្ញុំយកចិត្តទុកដាក់ជាមួយនឹងមុខម្ហូបនឹងពេកក៏ថាបានដែរ ឯងកុំគិតច្រើនពេកថ្ងៃក្រោយបើឯងចង់និយាយរឿងក្នុងចិត្តឯងអាចមកនិយាយប្រាប់យើងបាន អរគុណលោកម្ចាស់តែខ្ញុំពិតជាគ្មានរឿងអីពិតមែនហើយណាមួយមុខម្ហូបនោះមិនមែនជាខ្ញុំអ្នកបង្កើតទេហើយអ្នកនាងកំពុំចឹងក៏វាមិនមែនជារឿងអីចម្លែកដែរអ្នកដែលចម្លែកនោះគឺជាខ្ញុំទៅវិញទេដែលនៅសុកសុកហ៊ានចោទប្រកាន់អ្នកនាងកំពុំ ឯងឈប់គិតច្រើនទៀតទៅ បើហើន ហ៊ានចាត់ប្រកាន់អ្នកនាងតូចរបស់យើងហើយនៅមកធ្វើជាល្អមិនប្រកាន់ទៀតលោកស្រីត្រូវតែរកយុត្តិធម៌ឲ្យអ្នកនាងតូចណា យ៉ែមមិនក៏ឯងនិយាយចឹង លោកម្ចាស់កំពុងតែចាញ់បងនាងថ្មីនេះណា អ៊ំយ៉ែមពីមុនអ៊ំធ្វើបាបម៉ែខ្ញុំអ៊ំគុំកូនជាមួយម៉ែខ្ញុំហើយឥឡូវនេះអ៊ំចង់ទម្លាក់កំហុសលើខ្ញុំទៀតអី ម៉ែឯងគ្មានតម្លៃឲ្យយើងគុំគួនទេកុំបារម្ភអីណា បើអញ្ចឹងមែនខ្ញុំសប្បាយចិត្តហើយអ៊ំ ណែបើហើនណានៅមុខយើងឯងហ៊ានតមាត់អត់ឈប់អញ្ចឹង លោកស្រីគួរតែបដៅវាចេញម្ដងហើយណាហើយដកចង្កូមវាចេញតែម្ដងទៅ យ៉ែមស្ងាត់មាត់វល់នេះមិនក៏សុកអូនមករករឿងនេះ លោកម៉ងកូនស្រីយើងត្រូវនាងនេះចោលប្រកាន់បងមិនទៅលួងកូនបើជាមកលួងនាងនេះទៅវិញលោកម៉ងមានចិត្តជាមួយក្មេងនេះ នេះអូនគិតអីទៀតហ៎ ពីមុនលោកម្ចាស់មិនដែលឆ្លុះគ្នាជាមួយនឹងលោកស្រីទេតែតាំងពីមានវត្តមានរបស់នាងនេះចូលមកលោកម្ចាស់ដូចជាប្លែកឬមួយក៏ត្រូវស្នេហ៍នាងនេះ អ៊ំយ៉ែមនេះមិនអ៊ំនិយាយអញ្ចឹងលោកម្ចាស់ហើយនិងលោកស្រីក៏មានឋានៈខ្ពង់ខ្ពស់អញ្ចឹងពួកគាត់ចេះបែងចែកហើយថាអ្វីល្អអ្វីអាក្រក់សឬក៏ខ្មៅសង្ឃឹមថាលោកស្រីមិនស្ដាប់តាមការចាត់រករបស់អ្នកដទៃទៅចុះ បើហើន វល់នេះ អូយលោកស្រី រឿងតូចតាចសោះមិនក៏អូនធ្វើដល់ថ្នាក់ហ្នឹង តូចតាចចាលោកបងយល់ថាតូចតាចតែអូនវិញគិតថាជារឿងធំមីក្មេងនេះវាហ៊ានចោទប្រកាន់កូនកំពុំវាមើងងាយកូនកំពុំដូចជាមើងងាយអូននឹងបងដែរណាបងក៏ដឹងដែរថាអូនស្រឡាញ់កូនស្រីយើងប៉ុណ្ណា វល់នេះបងថារឿងក្មេងៗមនុស្សចាស់កំលុកដៃអីអ្វីដែលយើងគួរធ្វើគឺត្រូវណែនាំពួកគេឲ្យចេះខំប្រឹងមិនមែនអាងវាយអាងដាក់ទណ្ឌកម្មទេ មិននិយាយជាមួយលោកបងទេមកកំភ្លៀងនេះឯងចងចាំណាថ្ងៃមុខថ្ងៃក្រោយកុំមកចោទប្រកាន់កូនស្រីយើងទៀតមុខម្ហូបហ្នឹងបើចង់បានណាក៏យកទៅហើយត្រឡប់ទៅផ្ទះឯងវិញទៅ វល់នេះអូនដូចជាជ្រុលពេកហើយ ខ្ញុំថានៅស្ទើរផងទេម្ចាស់ ស្ងាត់មាត់បើអូននៅតែធ្វើចរិតដូចក្មេងទៀតបងក៏មិននៅស្ងៀមដែរ ខ្ញុំមិននិយាយជាមួយលោកបងទេតែយ៉ាងឯងត្រូវប្រយ័ត្នណាមករៀនឲ្យច្បាស់ថាមករៀនកុំចង់តែងខ្លួនចាប់ប្តីគេ
ឡើងត្រឹងឲ្យសោះណា ម្លីឲ្យយើងសុំទោសចំនួនប្រពន្ធយើងផង ខ្ញុំគ្មានសិទ្ធិអីទទួលពាក្យសុំទោសនេះពីលោកម្ចាស់ទេគ្រប់យ៉ាងខ្ញុំជាអ្នកខុសសមហើយដែលត្រូវកំភ្លៀងរបស់លោកស្រីលោកម្ចាស់អញ្ជើញត្រឡប់ទៅវិញទៅ យើងពិតជាសុំទោសឯងមែន បងខ្ញីខ្ញុំសុំវ៉ាន់ណាបងឲ្យមកខ្ញុំវិញមកវាពិតជាសំខាន់សម្រាប់ខ្ញុំពិតមែន លេងយើងម្លីនឹងឈួតលេងយើង ខ្ញីខ្ញុំសុំវ៉ាន់ពិតមែនណាបងឲ្យមកខ្ញុំវិញមកណាបងខ្ញីនេះម្លីតែអញឈួតមែនទេមិនបានជាបរោះរឿងមនុស្សរបស់យើងអញ្ចឹង សុំត្រឹមតែអ្នកនាងតូចទទួលកំហុសទៅគឺគ្រប់គ្រាន់ហើយរឿងនេះទុកថាចប់ទៅចុះ ដូចមិនសមហេតុផលសោះមិនក៏ច្បាស់ម្លេះថាអ្នកនាងតូចគឺជាអ្នកលួច យើងនឹងដាក់ទោសឯង ចិត្តខ្ញុំ